ក្នុងរយៈពេល60ឆ្នាំចុងក្រោយនេះនៅចំពោះមុខរបបនយោបាយខ្មែរជាបន្តបន្ទាប់ចិនតែងតែប្រកាន់យកនូវនយោបាយការបរទេសមួយដែលមានគោលដៅចម្បងតែមួយគត់ឥតកែប្រែនោះគឺខ្ល้ายជាមហាមិត្តនិងជាបង្អែកដ៏មាំសឹងតែមួយគត់របស់កម្ពុជាតែហេតុអ្វីបានជាចិនតែងតែចង់ខ្ល้ายជាមិត្តពិសេសរបស់កម្ពុជាមិត្តពិសេសនៃរបបសង្គមរាស្ត្រនិយមឬមិត្តពិសេសនៃរបបខ្មែរក្រហមឬក៏មិត្តពិសេសនៃរដ្ឋអំណាចបច្ចុប្បន្ននៅភ្ន
ជាការពិតនៅក្នុងទស្សវត្សទី50នឹង60ហូជីមីនមានផែនការច្បាស់លាស់នោះគឺបង្រួបបង្រួមវៀតណាមខាងជើងនិងវៀតណាមខាងត្បូងឲ្យទៅជាប្រទេសតែមួយវិញរួចហើយប្រែខ្លាយឥណ្ឌូចិនទាំងមូលទៅជាកុម្មុយនីស្តក្រោមការត្រួតត្រារបស់វៀតណាមផ្ទាល់តែម្ដងសម្រាប់ថ្នាក់ដឹកនាំទីកំពេកាំងផែនការរបស់ហូជីមីនក្នុងការក្រសោបយកឥណ្ឌូចិនមកកាន់កាប់ គឺជាគ្រោះថ្នាក់មួយធំដែលនឹងប៉ះពាល់ដល់សន្តិសុខនៃប្រទេសចិនពីព្រោះបែបនេះវៀតណាមនឹងคลายទៅជាមហាអំណាចដំបន់មួយនៅជាជាប់នឹងប្រទេសចិនទាំងម្ដងម្ល៉េះនៅក្នុងទស្សវត្សទី50និង60ដើម្បីគប់កុំឲ្យហូជីមីនមានលទ្ធភាពដើមនយោបាយលេបយកឥណ្ឌូចិនទាំងមូលបាននៅម្ខាងចិនបានសម្រេចចិត្តលូកដៃក្នុងសង្គ្រាមអាមេរិកនៅវៀតណាម តាមរយៈការផ្ដល់អាវុធទៅឲ្យកងទ័ពវៀតកុងដោយដែលម៉ៅសេទុងធ្លាប់បាននិយាយថាអ្នកដាក់វៀតណាមបាននៅលើវិស័យយោធានិងនយោបាយអ្នកនោះក្តាប់ឥណ្ឌូចិនទាំងមូលបានរៀនអំពីការទៀតចិនបានសម្រេចចិត្តទទួលស្គាល់ឯករាជ្យភាពនិងអព្យាក្រឹតភាពរបស់កម្ពុជាមិនដូចអាមេរិកដែលកន្លងបានខ្នះខ្នែងគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យខូចនយោបាយអព្យាក្រឹតរបស់សម្ដេចសៀនុ នឹងធ្វើឲ្យខូចស្ថិរភាពនយោបាយរបស់កម្ពុជាក្នុងគោលដៅអូសទាញកម្ពុជាទៅក្នុងសង្គ្រាមប្រឆាំងនឹងពួកកុម្មុយនីស្តនៅឥណ្ឌូចិនយ៉ាងមូលមិនតែប៉ុណ្ណោះចិនក៏បានផ្ដើមផ្ដល់ជំនួយសេដ្ឋកិច្ចដល់កម្ពុជាដែរជាក់ស្ដែងនៅឆ្នាំ1956កម្ពុជាក្លាយជាប្រទេសមិនមែនកុម្មុយនីស្តទីមួយបង្អស់នៅក្នុងពិភពលោកដែលទទួលបានជំនួយពីចិនកុម្មុយនីស្តទន្ទឹមនេះ ក្រោយពីទំនាក់ទំនងទូតរវាងកម្ពុជានិងចិនប្រមាណភ្ជាប់ជាផ្លូវការនៅថ្ងៃទី19 កក្កដា1956រួចរាល់ហើយសម្តេចសៀនុធំបានគាំទ្រចិនយ៉ាងពេញទំហឹងឲ្យក្លាយជាប្រទេសសមាជិករបស់អង្គការសហប្រជាជាតិនិយាយរួមកាលសម័យនោះកម្ពុជានិងចិនមានចក្ខុនិមិត្តរួមគ្នានឹងដូចគ្នានោះគឺទោះយ៉ាងណាក៏ដោយប្រទេសទាំងបីនៅឥណ្ឌូចិនពូលគឺវៀតណាមកម្ពុជានិងឡាវ ត្រូវតែជារដ្ឋឯករាជ្យរៀងរៀងខ្លួននិងបន្តនៅជារដ្ឋឯករាជ្យរៀងរៀងខ្លួនតទៅអនាគតគឺចក្រភពនិមិត្តរួមគ្នានេះហើយរវាងសម្តេចសៀនុនិងទីក្រុងប៉េកាំងបូកផ្សំនិងអេរយាបតរឹងរូសខ្លាំងពេករបស់អាមេរិកមកលើកម្ពុជាកាលសម័យនោះដែលបន្តិចម្ដងបន្តិចម្ដងបានធ្វើឲ្យទំនាក់ទំនងរវាងកម្ពុជានិងចិនមានលក្ខណៈពិសេសរហូតប្រែក្លាយនៅទីបំផុតទៅជាមិត្តភាពពិសេសរវាងសម្តេចសៀនុ នឹងថ្នាក់ដឹកនាំចិនទាំងម្ដងអាយ៉ៃបានជាក្រោយរដ្ឋប្រហារទម្លាក់ព្រះអង្គនៅថ្ងៃ18 មីនា 1970 សម្តេចសៀនុទ្រង់សម្រេចចិត្តយាងទៅជ្រកកោននៅទីក្រុងប៉េកាំងប្រទេសចិនប៉ុន្តែក្រោយមកដើម្បីរំលំរបបសាធារណរដ្ឋខ្មែររបស់សេនាប្រមុខលន់នល់និងដើម្បីរុញច្រានអាមេរិកចេញពីឥណ្ឌូចិនថ្នាក់ដឹកនាំចិនបានជ្រើសរើសយកពួកខ្មែរក្រហមត្បិតខុសផ្ទុយពីសម្តេចសៀនុ ដែលទ្រង់មិនមែនជាអ្នកស្រឡាញ់មនុស្សកុម្មុយនីស្តទាល់តែសោះពួកខ្មែរក្រហមគឺជាអ្នកស្នេហាលទ្ធិកុម្មុយនីស្តពិតប្រាកដហើយមានជំរំនិងកម្លាំងយោធានៅក្នុងព្រៃរួចស្រេចទៀតផងនៅឆ្នាំ 1975-1979 ចិនប្រកាន់យកនៅនយោបាយការបរទេសដែលមានគោលដៅទាំងមួយដដែលនោះគឺខ្លាយជាមិត្តពិសេស
នឹងជាបង្អែកដំមនៃរបបកុម្មុយនីស្តខ្មែរក្រហមរបស់ប៉ុលពតធ្វើបែបនេះទីក្រុងប៉េកាំងមានគោលបំណងពីរទីមួយគឺបន្តផ្ទុកមហិច្ឆតារបស់វៀតណាមដែលនៅតែចង់ក្រសោបយកឥណ្ឌូចិនទាំងមូលមកគ្រប់គ្រងទីពីរគឺផ្ទុកកុំឲ្យសូវៀតដែលជាមេកាយថ្មីរបស់វៀតណាមអាចចូលមកក្នុងឥណ្ឌូចិនដើម្បីឡោមព័ទ្ធប្រទេសចិនបាន គូបឺវងប្រជាគូបញ្ជាបន្តិការចាប់ពីចុងទសវត្សរ៍ទី50ទៅកុម្មុយនីស្តនិងកុម្មុយនីស្តសូវៀតទាស់តែងគ្នាខ្លាំងរហូតដល់ខ្លាយជាសត្រូវនឹងគ្នាហើយនៅក្នុងពេញមួយទសវត្សរ៍ទី60បណ្ដាលបណ្ដាវៀតណាមខាងជើងបានបែកខ្នងដាក់ចិននិងបានងាកទៅត្រូវគ្នាជាមួយសូវៀតវិញម្ដងទន្ទឹមនេះបណ្ដាលបណ្ដាលនឹងជាពិសេសចាប់ពីឆ្នាំ1967 1973ទៅ ទ័ពខ្មែរក្រហមដែលដើមឡើយបានទៅពឹងពាក់ពួកវៀតកុងដើម្បីបោះជំរំដល់បង្កើតទ័ពនៅក្នុងព្រៃបានងាកចេញពីទីក្រុងហាណូយដើម្បីបែរទៅរកចិនទាំងស្រុងការផ្លាស់ប្តូរសម្ព័ន្ធភាពស៊ីជម្រៅបែបនេះមុនពេលដែលឥណ្ឌូចិនទាំងមូលខ្លាយជាកុម្មុយនីស្តមិនមែនចៃដន្យឡើយមែនទេតើវៀតណាមខាងជើងបានងាកទៅត្រូវគ្នាជាមួយសូវៀតពីព្រំម្យ៉ាងសូវៀតអាចជាខែលការពារវៀតណាមនៅពេលដែលបង្រួបបង្រួមខាងជើងនិងខាងត្បូងហើយ កុំឲ្យថឹកនៅក្រោមការបៀតបៀនរបស់ចិននិងពីព្រំប្រយ៉ាងទៀតសូវៀតអាចជាបង្អែករបស់វៀតណាមនៅពេលដែលបង្រួបបង្រួមខាងជើងនិងខាងត្បូងហើយដើម្បីក្រសោបយកឥណ្ឌូចិនទាំងមូលមកគ្រប់គ្រងដោយមិនខ្លាចរអែងចិនដែលឡែកនៅឆ្នាំ1976 1977ខ្មែរក្រហមបានបោះដៃចោលពួកវៀតកុងហើយបានងាកទៅត្រូវគ្នាជាមួយចិនពីព្រំប្រយ៉ាងចិនអាចជាខែលការពារកម្ពុជានៅពេលខ្លាចជាកុម្មុយនីស្តហើយ កុំឲ្យថឹកនៅក្រោមការធ្វើទុកបុកម្នេញរបស់វៀតណាមកុម្មុយនីស្តនិងពីព្រំប្រយ៉ាងទៀតចិនមានចក្រគុណីមិត្តដូចខ្មែរក្រហមដែរនោះគឺទោះជាយ៉ាងណាក៏ដោយប្រទេសទាំងបីនៅឥណ្ឌូចិនពូលគឺវៀតណាមកុម្មុយនីស្តកម្ពុជាកុម្មុយនីស្តនិងឡាវកុម្មុយនីស្តត្រូវតែជារដ្ឋឯករាជ្យរៀងៗខ្លួននិងបន្តនៅជារដ្ឋឯករាជ្យរៀងៗខ្លួនតទៅអនាគតអាយ៉ាមានជាប្រមាណខែប៉ុណ្ណោះក្រោយការឡើងគ្រប់គ្រងប្រទេសរបស់ពួក
ដែលមានការចិញ្ចឹមពីមួយម៉ឺនទៅមួយម៉ឺនប្រាំពាន់នាក់ក្នុងនោះរួមមានជាអតិហ៊ានកម្មករវិស្វករវិជ្ជបណ្ឌិតនិងសាស្ត្រាចារ្យត្រូវបានបញ្ជូនមកធ្វើការនៅកម្ពុជាពីខែមេសា 1998 ដូចជាដែរនៅដើមឆ្នាំ 1998 នៅពេលដែលសង្គ្រាមបានផ្ទុះឡើងរវាងកម្ពុជារបស់ពលពតនិងវៀតណាមអមដោយពួកខ្មែរក្រហមផ្ដាច់ខ្លួននៃតំបន់បូព៌ាដែលមិនពេញចិត្តនឹងរបបពលពតប្រល័យពូជសាសន៍ចិនបានផ្ដល់ជំនួយយោធាច្រើនសម្បើមណាស់ដល់កម្ពុជាប្រជាធិបតេយ្យជារួមការសម័យនោះទោះជាដឹងថារបបខ្មែរក្រហមដែលចង់ដណ្ដើមយកកម្ពុជាក្រោមមកវិញគឺជាអ្នកទៅរករឿងវៀតណាមមុនក៏ដោយក៏ចិនត្រូវតែចេញមុខជួយពលពតនិងបរិវារ ហេតុអ្វីទីមួយដោយបានលើកឡើងរួចហើយចិនមិនអនុញ្ញាតឲ្យវៀតណាមក្រសោបយកឥណ្ឌូចិនទាំងមូលមកកាន់កាប់ជាដាច់ខាតហើយតាមរយៈការផ្ដួលរំលំរបស់ខ្មែរក្រហមនិងការជួលកាន់កាប់កម្ពុជានៅខែមករាឆ្នាំ1979វៀតណាមសម្រេចបានយ៉ាងពិតប្រាកដនូវមហិច្ឆតារបស់ខ្លួនក្នុងការខ្លាយជាមហាអំណាចឥណ្ឌូចិនដោយសារតែឡាវកុម្មុយនីស្តស្ថិតនៅក្រោមឥទ្ធិពលរបស់ទីក្រុងហាណូយរួចស្រេចទៅហើយ ទីពីរទីក្រុងប៉េកាំងបាក់មុខខ្លាំងពីព្រោះវៀតណាមរណបសូវៀតហ៊ានជួលរំលំកម្ពុជារបស់ពលពតដែលរណបចិនទីក្រុងប៉េកាំងចាត់ទុកការឈ្លានពានរបស់វៀតណាមទៅលើកម្ពុជាថាជាការឈ្លានពានរបស់សូវៀតមកលើប្រទេសចិនតែម្ដងម្ល៉េះហើយជាការឆ្លើយតបទៅវិញនៅខែមករាឆ្នាំ1979ដដែលនោះចិនបានសម្រួលទំនាក់ទំនងទូតជាមួយអាមេរិក ដែលក៏ជាសត្រូវរបស់សូវៀតដែរហើយក្រោយពីចាប់ដៃជាមួយអាមេរិករួចហើយចិនដែលកក់ក្តៅជាតិជាមុនបានវិលលុកលុយទៅលើវៀតណាមនៅថ្ងៃទី17ខែឆ្នាំ1979គឺជាសង្គ្រាមមួយដ៏ខ្លីដែលចិនចាត់ទុកថាជាការផ្ដល់មេរៀនមួយដល់ទីក្រុងហាណូយនិងជាការបញ្ជូនសារធរក្តៅមួយទៅកាន់សូវៀតនៅសប្តាហ៍ក្រោយខ្ញុំនឹងបន្តសិក្សាទៅលើទំនាក់ទំនងរវាងកម្ពុជានិងចិនតទៅទៀតដែលរាប់តាំងពីពេល ដែលរបបខ្មែរក្រហមរលំរលាយនៅខែមករាឆ្នាំ 1979 រហូតមកទល់សព្វថ្ងៃ